បាទអូយបាទ ចាមកកណ្ដាល ណែ ស្ដាប់ ណែ បទ ណែណែ ចម្រៀងការប្រកួតពីលោកអញ្ញាកណ្ មែ ដាល នទា កំហុង លក់ សវ មុង ណ្ណ លក់នំរ៉ូទីណានេះទា King Boxing វាកងចេញម្រាម3ទឹកណែគុនខ្មែរណែវានេះសំណំស្នួនណរឿងខ្ពស់ល្អវាបងប្អូនដឹងហើយខ្ពស់ខ្ពស់ណាស់ម៉ែត្រ8ម៉ែត្រ9ហើយវាទូនងរូបរាងគាត់សាពីងកាយមកទាំងព្រមហ្មងជាមួយក្បាច់គុនគាត់យ៉ាងណាដែរ បាទទឹកទី1កំពុងតែត្រៀមបាទពីពូស្ត្រង ចក្រមត្រៀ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 មប្រុងព្រៀបប្រកួតបុស្ត្រងឃើញអត់រៀងគុណខ្មែរកងចម្រៀងគូទី5ដល់ឆ្លងមិត្តភាពអន្តរជាតិរវាងកម្ពុជាឥណ្ឌាទឹកទី1 round 1 តោះទឹកទី1រ បាទទឹកទី1មក ន រំធីវរិទ្ធ កម្ពុជាទីអាយ៉ាវានេះលោកដៃឆ្វេងស្ដាំជើងដៃវែងវែងណាយ៉ាចង់លេងជើងក្រោមពីឥណ្ឌា បាទរដ្ឋធីរូនឹងខ្ពស់ជាងប៉ុន្តែនឹងស្គមជាង អូលោកចូលពេញ លោក ពេញ ពេញទៅ63.5 ប្រែឡារហូតណាមិន slow ណាមិន slow motion ទេណាពីខ្ពស់យ៉ាងណាឡារហូតណា បាទគាត់ឆ្វេងរបស់វរិទ្ធបាទតាំងខាងក្រោមអូអូអូ អូ អូ បង្គោលស មិនមែនទេ មួយ លោកទេ ពីរ អឺ 3 4 5 6 7 8 អូបន្តការប្រកួតទៀតអត់បញ្ហា បន្តការប្រកួ អូ ត ទៀត continue ឃើញកន្លែង ចង់ តហើយតហើយ បាទអូយបាទតែបញ្ហាជើងហើយ អូ គឺពិបាក ញ៉ា ណា រាម ស់ ឈប់បាត់ហើយញ៉ារាមឈប់បាត់ហើយខូចជើងបាត់ហើយមែនឌីលក់មុងហ្នឹងមែនឌីលក់នំរូទីណា បាទគីឡាហុនឌីក៏គាត់នឹកស្មានមិនដល់ដែរតែពិតគាត់ទាត់ក្រោមហ្នឹងគាត់ថាទាត់ទាត់ចន្លោបាទស្ទង់សិនទេតែអាចនឹងធីវរិទ្ធបាទគាត់មានបាទបញ្ហាបាទជើងស្រាប់បាទឬក៏ត្រូវកលៈណាមួយបាទតែកន្លែងសរសៃដែលធ្វើឲ្យគាត់ចាប់ដើមខ្ញូចតែម្ដងបាទនេះតោះមួយក៏រឿងខ្ញូចទៅគឺក៏គាត់ថែមមួយទៀតតែម្ដងធ្វើឲ្យចំហបាត់បង់តែម្ដង បាទបើថាត្រូវមុខត្រូវអីបាទបាត់បង់ស្មារតីបាទយើងអាចរាប់អាចអីចឹងបាទមកវិញមិនតែតែតែមានបញ្ហារបួសមិនថាជើងមិនថាដៃទេបាទគឺពិបាក អូឌីនេះគេល្អ បាទចឹងសោកស្ដាយដែរបាទ អូ សម្រាប់ការប្រកួតនេះបាទគឺមិនទាន់បានថាស្វិតស្វាញទៅឡើយ តែភាគច្រើនកម្ពុជាយើងអត់សូវមានឌីមកចូលរួមទេក្នុងការប្រកួតគុនខ្មែរនេះតែឃើញភាគតិចណាស់ដែលមកតែម្នាក់នេះមកល្អ បាទ តាពីងកាយគាត់មកទាំងព្រមទាំងបាច់គុណទាំង សោកស្ដាយ អឺរូបរាង បាទសម្រាប់បាទធីវរិទ្ធបាទចូល